នៅវិមានរដ្ឋសភាព្រឹកថ្ងៃទី16ខែកញ្ញានេះគណៈប្រតិភូគណៈបកប្រជាជនកម្ពុជាដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងគណៈប្រតិភូគណៈបកសង្គ្រោះជាតិដឹកនាំដោយអៃដមសំរងស៊ីបានជួបប្រជុំដើម្បីវិភាក្សាគ្នានិងរកដំណោះស្រាយចំពោះបញ្ហាប្រទេសតបតាមព្រឹកដំណេះដល់ពងពួររបស់ព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកិច្ចប្រជុំបានប្រព្រឹត្តទៅរយៈពេល ហើយបន្ទាប់ពីបានបញ្ចប់ក៏បានចេញនៅសេចក្តីប្រកាសរួមដែលប្រកាសដោយអាដាមប្រាក់សុខុនតំណាងគណៈបកប្រជាជនកម្ពុជានិងអាដាមយឹមសវណ្ណតំណាងគណៈបកសង្គ្រោះជាតិនៅក្នុងសន្និសីទកាសែតនាពេលមានរដ្ឋសភានេះបានបង្ហាញថាកិច្ចប្រជុំកម្ពុជារបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានលើកឡើងថាកិច្ចប្រជុំរោគដំណោះស្រាយលើបញ្ហាប្រទេសជាតិបានឯកភាពគ្នាបីចំណុចទី1ភាគីទាំងពីរបានឯកភាពគ្នាគោរពនឹងអនុវត្តយ
ប្រជាអំពីប្រជាតែទី2គឺថាអ្វីដែលគណៈកម្មការអ
ហើយវាគោលបំណងនៃគណៈកម្មការនេះគឺថាដើម្បីរកទីធ្វើជារៀននោះគឺដើ្បីរកការដំណើរឆ្នះដំណើរចាញ់ចំពោះបញ្ហានេះគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតក្នុងសាលខំនុញដែលជាស្ថាប័នកំពូលមានអំណាចក្នុងការវិនិច្ឆ័យអំពីលទ្ធផលនៃការបោះឆ្នោតហើយគឺថាបានធ្វើសេចក្តីសម្រេចបោះឆ្នោតហើយគឺប្រគល់អាសនៈ 68%ប្រសិទ្ធបាទគណៈកម្មការឯកទេសត្រូវបានកាលាដែលគួរធ្វើបោះសម្រាប់ប្រតិភិដ្ឋទៅដែលធ្វើបេកការមន្ទីរមន្ទីរមួយចំនួនទី2ថាអ្វីដែលគណៈកម្មការធ្វើតទៅសិទ្ធបាទមានគណៈកម្មការដើម្បីដោះស្រាយពីប្រតិភិដ្ឋនេះអាស្រ័យនឹងឆន្ទៈរបស់ជីវរដ្ឋគឺនៅមានវាប្រព័ន្ធខ្លាំងណាស់ដើម្បីរីករាយនឹងជីវាយធ្វើយ៉ាងម៉េចឲ្យវាសោះខាង Thank you.
សេចក្តីប្រកាសរួមពីលទ្ធផលនៃកិច្ចប្រជុំកម្ពុជារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិភាគីគណៈបកប្រជាជនកម្ពុជាត្រូវបានចុះហត្ថលេខាដោយសម្តេចឌីជូហ៊ុនសែនអាដាមសុខេងនិងអាដាមសៃឈុំរីឯភាគីគណៈបកសង្គ្រោះជាតិចុះហត្ថលេខាដោយអាដាមសំរងស៊ីអាដាមកឹមសុខានិងអាដាមប៉ុលហំ